អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមួយឃ្លាននេះពិតជាកំសត់ណាស់ក្រោយបែកបាក់គ្នារួញលោកអុកញ៉ាដួងឆៃបង្ហោះសារពាក់ព័ន្ធនឹងភរិយាយ៉ាងរំជួលចិត្តថាចាថាតើលោកអុកញ៉ាបានបង្ហោះសារបែបណានោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមរំលឹកឡើងវិញផងដែរថាភរិយាលោកអុកញ៉ាដួងឆៃលោកស្រីដេតម៉ាលីណាដែលធ្លាប់តែឃើញផ្អែមល្ហែមជាមួយស្វាមីសុកសុកស្រាប់តែធ្វើឲ្យមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលមិនគួរឲ្យជឿបន្ទាប់ពីលោកជំទាវបានបង្ហោះសារនៅតាមទំព័រ Facebook របស់ខ្លួនថាលែងលះគ្នាជាមួយនឹងលោកអុកញ៉ាដួងឆៃ យ៉ាងណាមិញក្រោយរឿងរ៉ាវនេះបានស្ងំគេសង្កេតឃើញលោកជំទាវមិនមានអ្វីតបតទៀតទេចំណែកថ្ងៃនេះបើយោងតាមគណនី Facebook របស់លោកអុកញ៉ាដួងឆៃគេបានឃើញលោកអុកញ៉ាបានបង្ហោះរូបថតមួយសន្លឹងដែលលោកអុកញ៉ាកំពុងតែឈរវ័យកូនគោលអមជាមួយនឹងពាក្យពេចន៍យ៉ាងកំសត់មួយឃ្លាថា ចាប់ផ្ដើមចំណាយពេលវេលាលើខ្លួនឯងនិងកូនកូនឲ្យបានច្រើនមួយជីវិតខ្ញុំតែងតែធ្វើដើម្បីភរិយាគ្រួសារសង្គមជាតិនិងកិច្ចការមនុស្សធម៌មិនបានគិតគូរពីខ្លួនឯងចុងក្រោយត្រូវគេគិតថាយើងជាមនុស្សមិនល្អទៀនមនុស្សមិនល្អម្នាក់នេះបានលះបង់ពេលវេលាកន្លះជីវិតដើម្បីបំពេញបំណងសេចក្តីប៉ងប្រាថ្នារបស់គេដោយភ្លេចគិតពីខ្លួនឯង តើតៃសអរហូតគ្មានសល់អ្វីតើតៃសអអោមនុស្សអាក្រក់អើយហាត់វេកូនគោលឡើងវិញបន្តពីបានបាត់តារាងកូនគោលខ្លួនឯងកែទៅជាតារាងបាល់ទាត់វិញកាលពីជាង10ឆ្នាំមុនដួងឆៃបន្តពីបានឃើញសារអស់ទាំងនេះក៏បានធ្វើឲ្យមហាជនមួយចំនួនចូលខមមិនលើកទឹកចិត្តដល់លោកអុកញ៉ាផងដែរចាបន្តពីមានរឿងរ៉ាវដែលផ្ទុះ ពាក់ព័ន្ធជាមួយនឹងការលែងលះគ្នារវាងលោកអុកញ៉ាដួងឆៃនិងលោកជំទាវដេតម៉ាលីណារួចមកពេលនេះលោកអុកញ៉ាហាក់បីដូចជាបាញ់ចាញ់អារម្មណ៍របស់ខ្លួនហើយដោយបាននិយាយថាចាប់ផ្ដើមចំណាយពេលវេលាលើខ្លួនឯងនិងកូនកូនឲ្យបានច្រើនម្ដងមួយជីវិតរបស់ខ្លួនធ្វើដើម្បីភរិយានិងគ្រួសារសង្គមជាតិកិច្ចការមនុស្សធម៌មិនបានគិតគូរពីខ្លួនឯង ចុងក្រោយនៅតែគេថាជាមនុស្សមិនល្អទៀនចាតើបងប្អូនយល់យ៉ាងណាដែរចំពោះការបង្ហោះសាររបស់លោកអុកញ៉ាសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានថ្មីមួយទៀតដែលតេតងទៅនឹងអបអសាទរណាខុនសម្រេចសែនជំនួសឲ្យរៀបការធំដុំនិងបំពាក់ចិញ្ចៀនជាមួយនឹងគូស្នេហ៍ តារាសម្ដែងប្រុសរូបសង្ហាលោកណាខុនពីមួយឆ្នាំទៅមួយឆ្នាំកាន់តែទទួលបានភាពល្បីល្បាញក្នុងសង្គមសិល្បៈដោយបច្ចុប្បន្នតារារូបនេះមានភាពមមាញឹកជាខ្លាំងជាមួយនឹងការថតខ្សែភាពយន្តហើយក៏តែងតែទទួលបានតំណែងជាតួឯកជានិច្ចបើទោះបីជារវល់នឹងការងារតែពេលនេះរូបលោកបានរកឃើញម្ចាស់ស្នេហ៍មកស្អំបេះដូងដែលគូស្នេហ៍លោកមិនមែនជាអ្នកសិល្បៈដូចគ្នានោះទេយ៉ាងណាមិញក្រោយបានបង្ហាញមុខជាសាធារណៈអរិយាពេលជាច្រើនខែឆ្នាំមកន
sang há nâng cú snai bàn xâm ra chấn. Riêp chấm bị thí xanh chung nú oi ca riêp cá thủng đồng, sở bếl rốt đơ cá cổ vinh. Đói nâng nóng cam vị thí xanh chọn đáy rốt bọt lốn nâng phẹt dê rụng ní. Cô tự tuột bàn ca chạp bà rộng giang khẳng đầy, cứ miên ca riêp chấm bị thí, bà rốt tớ giang ạ thực ạ thòm. Bị xác bà rốt tớ đôi xin nam nhu nhúm nâng cất đầy rịch rì tay mặt đoàn. Bà tu bay chía, mình riêp chấm thủng đồng cất đầy. Bồn tế, cụ xa rộ bọ quán hạ bây đôi chía dù chật dù thơm khá nế, sở lanh khá nế, cụ ôi chờ rộn nền mến tên. Chà xôm cho rùm ọp ọp hóng, bà nét đà ra xâm đành bọ đó là bây chú mút lục nà khôn. Bàn cho rùm ca hơi, đòi riêp chông bị thi xanh bến lẹ cả nạ cụ xa. Mình bàn riêp chông bị thi ập bế bế thùng đóng lời đôi xa tài bánh hà Covid-19. Nhưng khơi thà, cụ xa rộ bọ quán hạ bây đôi chía mến ví châm nạc chương quạt bần tính. Bọn tài, nơi tài sẵn sát hơi có xã xóm khá nè. Lúc nạ khốn mình bàn chứa rớt ảnh à cột phẹt dế, chuyện đà ra nụ tế, cư chế mình nụ xa mạnh. Đà chế mình nụ dồn chất, dồn thơm, nâng sẵn lánh lúc nạ khốn.
Chà hơi tệ tông nâng bồn mình đi đáy có sống bên chọc tại trâm này. Sống chọc subscribe nâng rụp cận đăng nâng bày tựa tuôn bàn bồn mình thamay thamay chìa bàn tỏ tiền. Sống ọ cún, sống cổ rụp liều.